ទៀតពេលយើងឃើញហើយយើងឃើញសាវហើយមែនអត់ចាអញ្ចឹងយើងដើម្បីពេលឲ្យវាត្រឹមត្រូវគឺយើងត្រូវទាញក្តាមនេះវាចេញមកប៉ុន្តែការទាញនេះក៏ដូចគ្នាបើសិនជាយើងទាញខុសណាពេលអត់កើតទេមានន័យថាបើយើងទាញមកបច្ច្រាសនឹងរមូររបស់វាគឺវាអត់ពេលដែលយើងសកប់វាចំមកគឺអត់យកមកទេអញ្ចឹងនេះខាងតែត្រឹមត្រូវគឺបើយើងយកដៃលោកទៅអាចពេលខ្លះស្រោមយកចេញមកវាប៉ះអញ្ចឹងវាអាចប៉ះអញ្ចឹងវាអាចនឹងភ្លៀងណាអញ្ចឹងយកខ្ញុំតាមតិចទៅបានហើយតែមិនយកមកដាក់ដល់មាត់ទេណាថតខ្ញុំវាចេញទៅបន្ទាប់មកយើងឃើញហ្នឹងមែនទេនេះគឺថងតុបតកម្មដែលរឿងគឺយើងហៅមកថាគឺចដងណាអញ្ចឹងអាចចដងនឹងឯងយើងយកពាក់ណាអញ្ចឹងជំហានគឺនេះជាជំហានទី2អញ្ចឹងជំហានទី3គឺចាប់ប្រាំពាក់ណាជំហានទី4គឺយកដៃទុកចដងនេះមកអត់ហើយគេចាំដៃម្ខាងចាប់ទៅចូលទុកទឹកកាននឹងដៃម្ខាងទៀតគឺចូលវិញអេបើសិនជាយើងអត់ធ្វើវាបានល្អទេនៅពេលដែលថប់នឹងចូលខ្យល់គឺយើងអាចនៅពេលដែលយើងវាចូលខ្យល់ដាច់ខាត់ត្រូវទៅដល់ចេញណាពាក់ផ្សារនេះតែសារតែបើសិនជាវាចូលខ្យល់នៅពេលដែលយើងរួមគ្នាទៅវាអាចនឹងផ្ទុះបែកកាលណាបើសិនជាវាផ្ទុះបែកនៅថង់នឹងហើយតដែលមានតែយើងបានការពារគឺមានគោលចង់ជួយគោលដាក់ខ្លាំងណាស់អញ្ចឹងយើងត្រូវតែបើសិនជាវាអត់មានចូលខ្យល់អត់បញ្ហាណាដូចចឹងចាអូនអូនអីគាត់អីចិត្តខ្លាំងចាំអីពេលយើងនេះយើងពាក់វាចប់លុយហើយគឺយើងចាប់ប្រើបន្តគេជំនាញបន្តទៀតគឺចាពេលដែលរួមភេទហើយទៅពេលដែរបរិយតែគាត់បញ្ចេញនៅនេះទៅតាមអញ្ចឹងជីវិតទៅពេលដែលគាត់បញ្ចេញហើយគឺគាត់ព្យាយាមឲ្យគាត់នៅរួមភេទមានន័យថាបរិយខ្លះអាចនឹងនៅពេលដែលគាត់ចេញទៅតាមគាត់នៅតែបន្តទៅអញ្ចឹងបើសិនជាធ្វើបែបនេះគឺអាចនឹងគ្រោះថ្នាក់ដូចគ្នាចុះត្រូវតែនៅពេលដែលគាត់ចេញចេញតកាមកហើយគាត់ត្រូវតែដកវាចេញមកហើយទាញវាចុះចេញមកណាបើសិនជាគាត់នៅតែបន្តរំខានចឹងស្រោមអាចនឹងរបូតអញ្ចឹងគុំគ្រោះថ្នាក់ឯងព្រោះវាអាចធ្លាក់ទៅឬក៏បែកខ្លួនទៅពីនឹងតកាចេញមកណាពីព្រោះនៅពេលដែលបរោះមានន័យថាដល់ពេលដែលបរោះបញ្ចេញតកាមកហើយគឺមានន័យថាបរោះអស់ចំណង់យកកណៈអស់ចំណង់វាក៏ចាប់ដើមតន់ណែមែនទេគឺកណៈតន់វារោងទូចអញ្ចឹងស្រោមវាចាប់ដើមរលំហើយមែនទេអញ្ចឹងបើសិនជាយើងអត់ដកវាចេញមកទេអត់តន់ពេលវេលាទេវាអាចធ្វើឲ្យបែកគ្នានៅក្នុងគឺហៀទឹកចេញមកអញ្ចឹងដល់ពេលដែលគាត់ដំណាក់កាលដែលគាត់ត្រូវយកចេញក៏ដូចគ្នាណាអញ្ចឹងយកឲ្យគាត់យកកណៈស្អាតឬក៏បើយើងកុំនិយាយថាឲ្យគាត់យើងត្រូវយកកណៈស្អាតណាចាប់វាឲ្យជាប់ហើយចំពោះវាចេញមកប៉ុន្តែអានេះយើងមើលទៅដូចជាលក្ខណៈវាពិបាកបន្តិចណាវាតឹងប៉ុន្តែបើសិនជាមែនតើប្រហែលជាវាអត់មិនមែនប្រហែលវាអត់តឹងទេដោយសារតែពេលហ្នឹងគឺវាចាវាតន់ហើយវាទូចហើយអញ្ចឹងវាស្រួលណាចាឈឺវាអត់ចេះតន់ទេចាអញ្ចឹងពេលដែលយើងឈ្មោះវាហើយគឺយកវាទៅចោលនៅក្នុងធុងសម្រាប់ណាជៀសវាកុំឲ្យខោបាយនេះទៅកាមអានេះខ្ញុំគ្រាន់តែចប់ឲ្យអ្នកទាំងអស់គ្នាមើលណាតែទៅពេលមែនតើមិនបាច់ទៅឆ្លៀដល់ថានោះព្រោះវាអាចនឹងធ្លាយទៅកាមជាងមកគ្រាន់តែពេលហោគឺបោះចោលទៅហើយយើងដៃស្អាតណា
េញមកវិញហើយអត់អាចពាក់អច្ឆាបានឃើញហ៎ពាក់អត់មានរមូរមកវិញទេអញ្ចឹងពាក់កើតទេអញ្ចឹងត្រូវពាក់ថ្មីណាហើយស្រោមមួយនោះអាចទុកទុកប្រើផ្សេងទៀតបានទេណាអាចអីប្រើហើយគឺក្បាច់ច្រើណាតោះសុំអ្នកសុំអ្នកស្ម័គ្រចិត្តអឺសុំអ្នកស្ម័គ្រចិត្តម្នាក់មកឡើងមកអនុវត្តមកអ្នកស្ម័គ្រចិត្តអត់ស្ម័គ្រចិត្តចូលហើយដឹងខ្លួនអីអត់អីហ៊ានឡើងមកមកបើយើងអត់រៀនពីឥឡូវទេអត់ចេះទេណារុញឡើងមកលើវិញចាការយកដៃប៉ះចាប់វាឡើងមកក៏ប្រើសាច់ដៃដែរអត់ឲ្យកុំឲ្យប៉ះនៅកញ្ឆក់ណាចាចាមើលមើលត្រូវអត់តើវាត្រូវខាងនឹងត្រូវអត់ចាអញ្ចឹងយកដៃចាច្បាច់ចុងតែញ៉ាំមិនអ្នកស្នាក់មកទៅចិត្តញ៉ាំហ៎គឺថាអានឹងឈើអញ្ចឹងមិនមែនតែថាញ៉ាំហ្នឹងបានល្អចាអញ្ចឹងកញ្ញាយើងមើលមើលតែល្អអត់អញ្ចឹងបើសិនជាអត់មានខ្យល់ចូលទៅទេគឺចាអញ្ចឹងវាបានត្រឹមត្រូវបើសិនជាមានខ្យល់គឺយើងត្រូវធ្វើម៉េចដោះចេញណាហើយពាក់អាថ្មីដោះចេញពាក់ម្ដងទៀតប៉ុន្តែពាក់អាថ្មីណាអញ្ចឹងពេលហើយដូចជ្រួញតោះអត់អីទេតោះជំហានបន្ទាប់មកពេលដែលយើងពាក់ហើយមែនហើយយកកតាអឺពាក់ហើយយកកតាទៀតបាទតែគេបញ្ជូនលើអញពាក់ហើយចូលចេញពាក់ហើយរុំភេទចាបន្ទាប់មករុំភេទហើយត្រូវយកកតាដើម្បីកុំឲ្យឆ្លងមេរោគតែមួយបានហ្នឹងគឺចាប់អស់ហើយតែចាប់ស្រួលចាប់ទេចាប់ពីគល់មកកាន់តែស្និតទៅធ្វើអីនេះណាស់អាចចាប់ទៅឡើងមកអីចាប់ទៅគល់គល់គល់ដៃកុំឲ្យចាប់ដល់ស្រោមណាដៃធ្វើមិនកុំឲ្យចាប់ដល់ស្រោមចាលាប់ហើយយកដៃដោតកុំឲ្យប៉ះដល់ស្រោមណាអានោះគេហូតគេអត់មានហូតកលាក់គេហូតបឆ្វាច់អស់ហ្មងកុំឲ្យវិញមកគឹកមកគឹកហ្នឹងហីហ្នឹងហើយមកមកឆ្វាច់អស់ចាបន្តមកគឺយកទៅណាយកទៅក្បត់ចោលចាក្បត់ចោលណាណានេះគង់សម្រាប់ចាចាអត់ទោះឲ្យពេលដែលយើងក្បត់ចោលគឺយើងត្រូវលាងដៃហើយ